ឧបករណ៍ជូនដំណឹងចេញទៅបើចុះតាពួកគេកំពុងតែធ្វើស្អីធ្វើស្អីហាជួយផងជួយផងអាយយាយសាច់ចម្លែកនោះដើរតាមខ្ញុំលួចមើលខ្ញុំស៊ូចទៀតអូយអាក្រក់មើលខ្លាំងណាស់ដាក់វាទៅតំខ្វល់នឹងវាអារីករីកិច្ចការសាលាឯងធ្វើចាប់ហើយណាហេតុធ្វើចាប់ហើយយកតែចម្លងចាស់អឺអឺអពូឯងឆាប់ជួលមកមេភូមិមានការអីមើលខ្លួនឯងទៅជាលុយចម្លងកិច្ចការសាលាពួកឯងនេះពិតជាខ្លាំងធំមែនទែនហ៊ានលុយចម្លងកិច្ចការសាលាតាមគ្នាកុំគិតថាពួកឯងអាចរត់រួចណាស្អីនឹងវាអាក្រក់មើលអីមកឲ្យយើងមើលមើលជូនដំណឹងជួយប្រាប់ឲ្យយើងដឹងទៅមើលហើយសัตว์ចម្លែកនោះទៀតហើយយ៉ាងណាពួកយើងអត់មានលួចមើលទេកុំខ្លាចវាអីអូ
យើងសូមប្រកាសការប្រឡងលើកនេះទុកជាអាសាបងអាមេភូមិពួកយើងអត់មានលួចមើលទេមានកូនជាមលួចវិញ្ញាសាប្រឡងឧបករណ៍ប្រដំណឹងនេះថាបិទតែរូបរាងវាអាក្រក់ប៉ុន្តែវាក៏មានប្រយោជន៍ណាស់ដែរអឺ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 ជប់សាយទៅថ្ងៃក្រោយមិនឲ្យប្រៅវាទៀតទេអុយគួរឲ្យធុញមែនយោយអូនសំឡាញ់យកស្ដាប់បងនិយាយសិនទៅមានឧបករណ៍នេះហើយពួកយើងអាចមើលដឹងពីសកម្មភាពគ្រប់យ៉ាងរបស់សត្វជាមបើមានវាគឺមិនចាំបាច់ចាញ់ល្បិចរបស់អារីរីទៀតទេហាប៉តិពូកែដល់ម្លឹងផងហ៎ពូកែទេអូនសំឡាញ់នេះបងពូកែដែរទេអូនណាអឺអត់ទេមិនមកទេរីកាគ្រប់សកម្មភាពកូនឈាមទាំងអស់បាទអូនសំឡាញ់ហ៎ម៉ាណាក៏ជាចាប់ប្រភេទកូនឈាមជាទីស្រឡាញ់សួរស្តីអូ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 បែកទៅមិនឆាប់ប្រាប់លេខសង្កាត់ដល់យើងយ៉ាឡងងនេះវៃហេវីបងហើយឆាប់ប្រទេកុំបញ្ចេញសម្លេងប្រយ័ត្នចាប់ប្រភេទដឹងណាណែឧបករណ៍ផ្ដាល់ដំណឹងឆាប់ទៅភ្លាមទៅឆាប់ទៅរកអាពួកជាមនុស្សចាប់អោះមិនដឹងថាឥឡូវនេះពួកគេយ៉ាងម៉េចហើយទេកូនជាមនៅខាងក្នុងដែរទេមិននៅទេយើងជួបមុខគ្នាទៀតហើយមើលនៅពួនទៀតណាឲ្យតែយើងចាញ់ធ្វើពួកអាលងងប្រមាណក្បាលឯងនេះចង់រត់ទៅណាទៀត
សួស្តីទស្សនិកជនទាំងអស់ថ្ងៃនេះខ្ញុំសូមណែនាំពីស្តេចធ្វើអំពីសាច់ជាមឲ្យអ្នកទាំងអស់គ្នាស្ដាប់ហើយនឹងមើលម្ដងនេះជាចេញដាក់ក្នុងគុកនេះវិញចេញមកទៅមុខទៅមាត់មកឯងធ្វើដាក់វាអញ្ចឹងមកភ្លាមទៅអីស្គាល់កាលៈទេសៈមែនណោះចចប់ប្រផេះអាយយអូនសំឡាញ់ឃើញទេកូនឈាមទាំងអស់នោះគឺទុកឲ្យអូនដើម្បីធ្វើជាមហូបណាឬមួយក៏ចង់លេបយកតែម្នាក់ឯងបងមិនហ៊ានទេអូនអូប្រផេះឯងចឹងតាបានជាសព្ទាមុនអត់ឃើញចោប្រផេះអូនសំឡាញ់អូនស្ដាប់បងបកស្រាយសិតទៅអូនអេអូអាយយ៉ូចាំទីខាងធំមែនអាយអាយយ៉ូអាធំអាយោអាយោយើងនឹងត្រឡប់មកវិញឯងចាំមើល